បណ្ដូចង់ផ្ដួលគេស្លប់បាទវាយកាច់មែនទេបងប្អូនប៉ុន្តែថ្ងៃនេះបាទជួបខ្មោចហើយមើលមើលទៅមានទៅមានមកនេះបាច់ទៅខ្ចាយបាទចាប់ជើងអត់ជាប់ទេទៅហើយបាទឆ្វេងស្ដាំឆ្វេងស្ដាំនេះបាទខៅស្ដាំមកចាប់ជើងជាប់បាច់ទៅខ្ចាយបាទបាច់ទាំងមិញមិនដឹងថាគាត់បាយគេឬគេបាយគាត់ទេឥឡូវតែស្នាដល់គ្នាបាទចាំមើលថាមនុស្សអាចផ្ដួលដៃគូអស់ស្លប់នេះគាត់ថាដែរឬយ៉ាងណាបាទតែស្នាដល់គ្នាបងប្អូនសាស្ត្រាចារ្យសម្រាប់អារីយ៉ាក្រាបរងញុំញាក់ស្រាប់ទៀតញាក់ញាក់ហើយចូលមកចូលពោះទៅបាយយ៉ាងលើឆេងលើឆេងរាក់មើលកាយតបាជើងរាក់បាជើងរាក់ទាត់កាត់ជើងក្រៅមួយបាយជាអារីយ៉ានេះមក20ដងជាងមិនដែលចាញ់ទេបាជើងមកលោកសិល្បៈអាចបំបាយក៏មកត្រាបានឬក៏យ៉ាងណាបាលោកចូលមកឲ្យជួយពេញបាក់គុំឯងបែកតែម្ដងបាញាក់មកតិចញាក់ហើយញាក់ទៀតញាក់ឲ្យលោកចូលទៅកាត់ជើងក្រៅមួយចង់អត់ច្រាក់ហើយទៅរកមកចាញ់ឆ្វេងបាលោកបាត់ពុកលោកចូលពោះទៅពីអារីយ៉ាអារីយ៉ាជាទីក្រុងឆ្វេងអារីយ៉ាបាទបាទញាក់មកតិចញាក់ហើយញាក់ពីពីអារីយ៉ាបាទពុកនេះបាទពុកនេះក្រុមអធិស្ឋានទៅបងប្អូនយើងផងបាទហើយសូមជម្រាបជូនម្ដងទៀតថាលោកឧត្តមស្ដីចូលអង្គសភាស្នងការនគរបាលខេត្តរតនគិរីឧបត្ថម្ភជូនទៅដល់កណ្ដាលគោបំពេញងារអារីយ៉ា400,000រៀលបាទហើយលោកឧត្តមស្ដីត្រី300,000មេបញ្ជាការកងរាវរណាត់ខេត្តរតនគិរីឧបត្ថម្ភជូនដល់មនុស្សសិល្បៈ400,000រៀលបាទហើយក៏បាទវត្តមានគណៈកម្មាធិការអនុគណៈអធិបតីរបស់យើងបាទគឺឯកឧត្តមញ៉ែនសមឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីនៃលោកជំទាវឧបត្ថម្ភជូនដល់មនុស្សសិល្បៈ1,000,000រៀលអ្នកវិញសម្អាងវត្តមានក៏ឧបត្ថម្ភជូនដល់មនុស្សសិល្បៈ1,000,000រៀលឯកឧត្តមខឹងវិធីក៏ឧបត្ថម្ភជូនដល់មនុស្សសិល្បៈបាទ1,000,000រៀលបាទបាទហើយប្រធានបសាធិការក៏ប្រធានជូនដល់មនុស្សចំនួន400,000រៀលហើយជំរាបជូនថាគណៈនេះបាទគឺអ្នកទស្សនារបស់យើងបានចំនួន100,000ហើយបាទគេចាំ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 បាទបាទលោកស្រីអនុប្រធានទី2ពលិសកម្មបាទអរគុណចារីទស្សនកម្មគុណជីវតាលោកឯកបានបងមនុអរិយាវិញ្ញាណបាទអេអរគុណបងមនុតាមលោកកញ្ញាកណ្ដាលបាទទូលហាក់តែតាមមនុអើលោកឯឆ្វេងរបស់អរិយាតាមមនុលោកឯតបចៅមនុតបចំហោល្អដូចព្រះធាក់ស្ដាប់របស់អរិយាលោកស្រីបបមនុកាលទៅទៅអីក៏ចាំចំហងដូលដូលឯមនុបាទលោកណាចាំតបាទលោកណាឆ្លេរបស់មនុអរិយាដែលជួយលោកឆ្វេងលោកឆ្វេងតែនៅអរិយាជួយជួយរបស់អរិយាអរិយានឹងតាមទាត់ចៅមនុទាត់ឆ្វេងអរិយាបាទឯងមិនទេលោកណាដែលឆ្វេងរបស់អរិយាឆ្វេងស្ដាប់អរិយាចាក់គ្រៀលោកហងមកគេក៏បបែអូមនុស្សល្បីកងស្អែកយ៉ាងនេះក៏ហងដែរទស្សនាទៅទៀតចូលចាក់គ្រៀចូលចាក់គ្រៀពេញតាមពេញតាមពីអរិយាអនុបងមួយថ្ងៃតាមរបស់មនុស្សចូលព្រះស្ដាមរបស់អរិយាបងក្រៅរបស់មនុស្សពេញតាមពីអរិយាលោកកណ្ដាលតែស្ដាប់របស់អរិយាអរិយាមក
សនា 115K ខ្ញុំលើកទេបាទជួយសៀវតទៀតបាទកូនច្រើនជួយសនាជាបន្តបាទជាបរិយាកាសមារីយ៉ាអានោមារីយ៉ាអើលោកអញ្ញាក្រាចូលទៅបាទបាទលើកមកវិញបាទពួកពួកពួកមកពួកបាទសនាជាបន្តអារីយ៉ាកាចូលតបស្ដាប់របស់អារីយ៉ាពួកអ្នកស្ដាប់អារីយ៉ាលោកជឿអារីយ៉ាចូលអារីយ៉ាចូលចូលអារីយ៉ាអារីយ៉ាមនុស្សចាំវិញទីដែរបាទដាក់ចូលពីអារីយ៉ាអារីយ៉ាកាចូលទៅព្រៃផ្សាយការបងមនុស្សអត់ចូលពេញទីបាទអត់ចាំចូលដល់អារីយ៉ាកាចូលទីលោកជឿកាត់ដៃបងមនុស្សចូលចាំចូលអារីយ៉ាកែកបអារីយ៉ាបាទលោកដាក់ជាបន្តអេមូលពីចាំបងបងប្អូនបងប្អូនតើលោកកណ្ដាលដៃជឿស្ដាប់តួជឿរបស់អារីយ៉ាអ្នកជឿអារីយ៉ាអារីយ៉ាបានចូលទីនេះសូមលោកគុំកុំបានឲ្យជឿចូលចិត្តជឿរបស់អារីយ៉ាអនុញ្ញាតពីក្បាលបាទបើដែរស្ដាប់អារីយ៉ាជឿរបស់អារីយ៉ាចូលទៅដល់មានពុទ្ធអាចមនុស្សបើដែរស្ដាប់ទៅកណ្ដាលដៃគ្នាចាប់ជឿរបស់អារីយ៉ាបានចាប់ដល់ទី2ដោយដៃស្ដាប់របស់អារីយ៉ាអ្នកស្ដាប់ពីអារីយ៉ាចែករបស់អារីយ៉ាពួកអ្នកស្ដាប់ពីមនុស្សពួកអ្នកស្ដាប់មនុស្សអារីយ៉ាមកតបតងវិសាចមោដល់ចូលមនុស្សពួកបញ្ញាងារចាក់ចក្រោលរអារីយ៉ាចូលក្នុងក្នុងបាទមនុស្សគឺកំពុងស្ដាប់កាត់ដៃដល់មូលចប់ដល់ជំនុំតែម្ដងវិញយកចំបាច់បាទជាទីជាកាច់ចេះធ្វើសម្រាប់ជួយស្ដាប់មនុស្សសម្លឹងមើលបាទដូចកាត់ដៃពីប្រកាន់លុកជួយរបស់អារីយ៉ាបាទបាទដូចនាការប្រកួតជាបន្តទៀតបាទជឿជឿបាទចាក់ជឿក្រោយហើយក៏បាក់ដៃជួយមួយចូលបាទបាទពេញទៀតចាក់ជឿក្រោយលោកដៃស្ដាប់របស់អារីយ៉ាអារីយ៉ាអារីយ៉ាត្រាក់មួយលោកដៃស្ដាប់មួយទៀតបាទចិត្តដល់ពីរស្ទៀតចិត្តដល់ពីរស្ទៀតវាយវាយវាយជឿចាក់បាទបាក់ចាក់ទៅបាទខែមួយដៃស្ដាប់វិញរបស់មនុស្សបាទវត្តស្នែងរបស់ស្ដាប់បាទចាំបាទមកមកមកមនុស្សចាក់បាទសង្កាយទៅលើសៀវការរបស់បាអារីយ៉ាអាយុយបាក់ដូកណាតែទីជំនតទៀតបាពួកជួយមួយរបស់មនុស្សបាធៀបមួយណាតែអាយ៉ាបាមិនចាំបាមនុស្សល្អហើយក៏ព្រមពីក៏បាខំចិត្តខ្លួនឯងដែរបាសត្វក៏ដួលបូសនាជបតមៀនចាប់ដាក់ដៃរបស់មនុស្សតួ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 បន្តដល់ជួបាបងប្អូនបាទសូមជួយសែចែករំលែកការប្រកួតព្រោះថាគូក្រោយគឺយើងដល់ការប្រកួតគូពិសេសហើយបាទគូបន្តខ្សែក្រវ៉ាត់តែបងប្អូនយើងកំពុងតែចាប់មើលថាអ្នកណាគឺជាម្ចាស់ខ្សែក្រវ៉ាត់អាយ៉ាបាត់ម្ដាយស្ដាំបាទហុចទៅទី1ដៃទីចាប់ការបងប្អូនយើងហូមួយទៀតតួតួតួបាទយើងទស្សនាជីវិតមកពិសោធន៍មួយនេះចាប់ពីនេះយើងនឹងបានទស្សនាការប្រកួតបាទកម្ដៅខ្សែប្រវត្តិស្ដាច់គ្រប់ជុំខ្មែរបាទជឿជឿនឹងដល់កាត់គ្នាបកកណ្ដាប់ដៃមួយពីរបីរបងអរិយាបូតូនបូតូនបាទនៅក្នុងការសម្លឹងមើលអាសម្លឹងឲ្យដល់លើកដៃចាក់ជើងក្រោមស្ដាំចូលចាក់ជើងមួយបាទអើយវាយៗៗៗបាទគាត់មានគំនិតដំបងតែគេបាទ38មីនាទីចុងក្រោយបាទរបស់មនុស្សអារីយ៉ាដើម្បីសិក្សាពុកបាទថ្ងៃក្រោយគ្នាបានមានតែសិក្សាពុកវិចារគាត់ប្រាប់នេះសម្លាញ់ដូរបាក់កឡូតែ5នៅថ្ងៃក្រោយទៅឈ្មោះប្រកបបាទពួកតែទៅឈ្មោះគឺបាទចូលរាប់រយគីឡូទៅឈ្មោះដូចខ្លាញ់ទៅយូរប
ោកគ្នាតិចទៀតសិនបាទសម្លឹងមើលមុខគ្នាអត់ដាច់ទេបាទសម្លឹងមុខគ្នាដាច់ទេបាទឥឡូវនេះអ្នកទស្សនានៅក្នុងកន្លែងសន្ទុះបាទគឺដល់ទៅ 120K អើយបាទយើងទស្សនាច្បាស់ទៀតបោះសោត្រឹមតែ10នាទីចុងក្រោយសម្រាប់ទឹកទី3បាទអត់មានអ្នកទៅអត់មានអ្នកនៅអត់មានអ្នករត់បាទតែស្ដាប់របស់រយៈទាត់ឆ្វេងមួយរយៈចូលចូលក៏ពេចចុះទឹកទី7ជាប្រាប់របស់មនុស្សតែទឹកចាយលោកចូលក៏វាមិនដៃស្ដាប់របស់មនុស្សអត់ទៅលោកចូលដល់ឆ្វេងរបស់អារីយ៉ាអារីយ៉ាអារីយ៉ានេះ20ដងជាងមិនតន់ចាញ់ទេជាមើលថ្ងៃនេះគាត់កាត់ជើងក្រោមមួយមកដៃសក្តំរំពុះប្រច័ណ្ឌរបស់មនុស្សនោះចប់ពេញស្ឹកបងបាទនេះនៅនេះស្មាលគ្នាទីលកបង